ខាងក្រោមស្វាយកែរ៉ូមីតខាងលើស្វាយទឹកឃ្មុំពីរដើមតគ្នាបងប្អូនអរគ្នាហើយមកគុណភាពផ្លែគេចំរកឲ្យបងប្អូនហើយយីវិថា តាអីដែលធ្វើឲ្យស្វាយចេះធ្លាក់ថ្លៃមួយឆ្នាំទៅមួយឆ្នាំ ជាក់ស្ដែងទៅតាមអ្វីដែលយើងមើលឃើញណា បាទ គ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំកំពុងមានវត្តមាននៅចំការស្វាយស្វាយទឹកឃ្មុំនៅលើទឹកដីកែវផុសចំការលោកអ៊ំមកទីនោះផ្ទះលោកអ៊ំនៅខាងលើភ្នំបងប្អូនខ្ញុំប្រាប់បងប្អូនអត់ចង់ជឿនេះកាមេរ៉ាមកចិត្តតិចស្វាយនេះខាងក្រោមស្វាយកែរ៉ូមីតខាងលើស្វាយទឹកឃ្មុំពីរដើមតគ្នាបងប្អូនទាំងអស់គ្នាគល់ផ្សេងដើមផ្សេងខាងលើផ្សេងហើយមកគុណភាពផ្លែគេ ចំរកឲ្យបងប្អូនហើយយីវិថាភ្លឹងភ្លឹងតែម្ដងបងប្អូនស្អាតស្អាតមែនតើហ្មងសាច់អត់មានប្រឡាក់អីទេម្ដងបងប្អូនអរគ្នាមើលមែនបងប្អូនចេះតែនិយាយទេបងប្អូនមើលផ្លែហើយមានគុណភាពនេះបេះចេញពីដើមថ្មីថ្មីនេះបងប្អូនខ្ញុំស្រាវបងប្អូនមើលមិនចឹងមិនថាមិនសរសើរមិនបានបច្ចេកទេសនៅខាងលោកអ៊ំបងគេស្រោបផ្លែស្វាយហ្នឹងដើម្បីអីដែរ យើងប្រើថង់ផ្សព្វស្វាយនេះទី1អឺការពារនៅសត្វល្អិតនិងជំងឺបាទហើយនៅពេលដែលយើងប្រើការខ្ចប់នេះធ្វើឲ្យគុណភាពផ្លែទំហំហើយសម្រស់ក៏វាស្អាតដែរបាទអញ្ចឹងសិនបើយើងចង់បានស្វាយដែលមានគុណភាពល្អទំហំគឺយើងត្រូវតែធ្វើការខ្ចប់ហើយបាទ ចុះបើនិយាយពីផលវិបាកនៃការអឺដាំស្វាយតម្រងបានធំផលវិបាកធំផុតដែលប្រឈមអ្នកអ្នកគាត់ដាំស្វាយជាអីដែរបង អឺបើនិយាយពីចែកទេសថែទាំដាំដុះដូចជាมันពិបាកទេជាការកសិករយើងអឺទូទៅគឺគាត់អាចធ្វើការដាំនិងផលិតបានបាទគ្រាន់តែអ្វីដែលជាបញ្ហានោះគឺតម្លៃនោះទេ តម្លៃ បាទបាទបាទអឺកសិករយើងមិនថាស្វាយណាំដកម៉ៃកាឡូមៀតជាពិសេសកាឡូមៀតមានច្រើន ប៉ុន្តែពូជមួយចំនួនដែលយើងធ្វើការដាំនៅទីនេះកសិករយើងមិនទាន់សូវមានទេអញ្ចឹងណាបាទពូជនេះគឺសុទ្ធតែយើងនាំចូលតាមរយៈលោកអ៊ំទេអញ្ចឹងណាបាទអញ្ចឹងអឺយ៉ាងខ្លីគឺការថែទាំបច្ចេកទេសដាំដុះថែទាំដូចជាមិនជាមានបញ្ហាអីទេសម្រាប់ អញ្ចឹង កសិករយើង តាអីដែលធ្វើឲ្យស្វាយចេះធ្លាក់ថ្លៃមួយឆ្នាំទៅមួយឆ្នាំ ជាក់ស្ដែងទៅតាមអ្វីដែលយើងមើលឃើញណា បាទ ខ្ញុំមិនដឹងថាត្រូវចំនួនប្រមាណភាគរយទេ បាទ កសិករធ្វើបាទ បាទ ប៉ុន្តែអ្នកប្រមូលទិញទៅលើការទីផ្សារនាំចេញវាមានតែប្រមាណ តិចតួច តិចតិចតួចទេ អូ អញ្ចឹងខ្ញុំគិតថាតម្លៃឈ្មួញជាអ្នកកំណត់ អញ្ចឹង បាទ ងាប់រស់លើមាត់ឈ្នួញ បាទមកខាងឈ្មួញ ខាងឈ្មួញ បាទ ហើយព្រោះមែនតើបើនិយាយពីដំណាំដូចផ្លែឈើដែលប្រឈមមុខជាងគេពីច្រើនស្វាយទេ ស្វាយ បាទ ឆ្នាំនេះនិយាយជាក់ស្ដែងនៅទីនេះរាល់ឆ្នាំមកដល់ពេលនេះយើងប្រមូលលក់នៅលើទីផ្សារបាន2ទៅ3ផ្សារហើយប៉ុន្តែឆ្នាំនេះគឺយើងទុកចោលទុំជ្រុះពេញដើមតែម្ដ ទុ ង កចោលទុំជ្រុះពេញដើមហ្មង បាទ មិនចឹង តម្លៃនិយាយទៅអត់រួចថ្លៃកម្មកបេះផងបាន200 អត់រួចថ្លៃកម្មករសុកចិត្តឲ្យជ្រុះពេញដីហ្មង ទុំជ្រុះភ្ញៀវគាត់មកលេងអញ្ចឹងគាត់បានបុកហូបអញ្ចឹង អឺ បើឆ្នាំទៅមុនយើងបាន800 800វាបានផលចំណេញមួយចំនួនផងដែរ300 500តែឆ្នាំនេះបានថោកមែនទែនវាឡើងចុះ អូចឹងបានឃើញខ្ញុំឃើញគេភាគច្រើនឃើញក្នុងផ្ទុះវីដេអូមួយសាមួយសាពេលខ្លះយកចាក់ចោលចាក់អីដល់សាអត់រួចថ្លៃដើមគេខ្ជិលបណ្ដោយទេ បាទបើយើងគិតមើលបើយើងបានថ្លៃ800 900អីហ្នឹងថ្លៃពលកម្ម3វាច្រឡំ150 200អញ្ចឹងណាអញ្ចឹងបើតម្លៃវាត្រឹមបាន300បើថ្លៃបេះវា បាទអូ វាប៉ុណ្្នឹងហើយអញ្ចឹង បាទចុះឆ្នាំនេះមិនដែរឆ្នាំនេះតម្លៃវាមិនដែរបង ឆ្នាំនេះដើមឆ្នាំអត់ល្អប្រសើរដែរថ្លៃស្វាយឆ្នាំនេះបើយើងមើលទៅថោកជាស្ដែងគឺអត់ទទួលបានថ្លៃដើម អឺចឹងសម្រាប់បងប្អូនដែលគាត់មើលវីដេអូនេះជួយទិញស្វាយមិនថាតែកន្លែងបងមិនថាតែកន្លែងលោកអ៊ំឬក៏ចការផ្សេងផ្សេងអត់នោះឲ្យតែខ្មែរយើងជួយទិញទៅបងប្អូនទាំងគ្នាដូចបងនិយាយចឹងបើថាតម្លៃថោកទៀតខ្ញុំគិតថាទីចិត្តលែងមានស្វាយហូបជ្រុះចោលទៀតឡើយ ហើយដោយឡែកយើងនិយាយពីពូជស្វាយនេះដោយសារតែពូជដែលកម្រមិនទាន់សម្បូរនៅកសិករយើងដាំណាអញ្ចឹងយើងមានលក់អស់លក់អស់ អូ បាទហើយក៏បានថ្លៃល្អប្រសើរដែរលក់នៅកសិទេសចរយើងផ្ទាល់លក់នៅតាមចការហាងចំការខ្មែរ4សាខាលាក់គីជាមុខជាដើមអញ្ចឹងសម្រាប់ពូជស្វាយនេះដើមកំណើតគឺយើងកាត់ តចេញពីស្វាយកែវរមៀតដែរទេ អូកែវរមៀតខ្មែរយើងហ្នឹង យ៉ា អូអញ្ចឹងចុះឥឡូវបើនិយាយពីលក្ខណៈពិសេសនៃស្វាយទឹកឃ្មុំហ្នឹងវាខុសពីស្វាយគេដទៃមិនបើនិយាយរសជាតិបើនិយាយពីការដាំដុះឬក៏មិនដែរ បាទសម្រាប់ស្វាយទឹកឃ្មុំនេះបើខ្ញុំនិយាយពីរសជាតិបើនៅខ្ចីនៅរៀងចាស់អញ្ចេះវារៀងជូរបន្តិចបាទប៉ុន្តែបើទុកឲ្យទុំគឺផ្អែម ផ្អែមខ្លាំងជាងស្វាយគេដទៃហ្មង បាទផ្អែមខ្លាំង ចាឥឡូវមើលឥឡូវសាក មើលមើលពណ៌សម្បើ បាទ ស្អាត សម្បូរស្អាតមែនបងអើយនេះមើលមើលសិន នេះមួយខ្ញុំកបាត់កូនកបាត់កូនកបាត់ចិត្តនេះមកបាត់យក តោះឥឡូវចិត្ត ហ្នឹងទុំហ្មង ទុំដើមតែនេះបើទុកបានពីរយប់ទៀត អញ្ចឹងនេះចិត្តមែន ជននេះទាំងទុំទាំងអស់ហ្នឹងមែន ចាស់ចាស់ អាចាស់ដាក់អំបិលអត់ចាស់ វាទុំដាក់ទុំសិនផ្អែម ឥឡូវយើងដល់វគ្គយើងគ្រប់មួយអំបិលមើល ពុតសាច់មើល អូទឹកឃ្មុំមែនបងប្អូនអានេះញ៉ាំអំបិលមិនត្រូវនេះនេះញ៉ាំមែនតែនហ្មង ទុំហ្នឹងអត់ទុំហ្នឹងនេះដូចតែគ្នាហ្នឹងមើល សុំអារម្មណ៍ពិតសុំអារម្មណ៍លើកដំបូងឆាកជីវិត សុំសុំសុំ អត់ទេមែនទេណាគាត់លើកដំបូងរបស់គាត់ឥឡូវសុំមែនទេមែន យ៉ាទុំយ៉ាទុំ ឆ្ងាញ់ ផ្អែមហ្មង ផ្អែមឆ្ងាញ់ បើប្រៀបធៀបមួយស្វាយដតីមិនទេ ឆ្ងាញ់ជាង ឆ្ងាញ់ជាងទៀត ឆ្ងាញ់ជាង វ៉ាវបងប្អូនគ្នាលើកដំបូងរបស់គាត់ លើកទី1 បង បាន បង ពីបានពីរថ្ងៃទៀតកាន់តែឆ្ងាញ់ កាមេរ៉ាអូនឯងមកខាងវិញខាងណាឲ្យច្បាស់មិនដែរ ឆ្ងាញ់ ថ្ងៃ វាអត់ផ្អែមពេកហើយអារម្មណ៍ថាដូច ជូស៊ីគេហាងគេដាក់ចូលមាត់ទៅលាយ ឆ្ងាញ់ឆ្ងាញ់ មកណាសុំអារម្មណ៍ពិតកុំនិយាយហាអូតាមកាមេរ៉ាចង់បានសម្លេងពិតរសជាតិពិតអារម្មណ៍ពិត សុំដែរបើយើងញ៉ាំ ប បពិតយើងត្រូវដល់និយាយ ហ្នឹងហើយ យើងហ្នឹងហើយ មិនដែរ ផ្អែមផ្អែមចង់ផ្អែមជាងទឹកឃ្មុំទៀត ចង់ផ្អែមទឹកឃ្មុំចឹងបានគេឲ្យហារលៀម ស្វាយ ស្វាយទឹកឃ្មុំរសជាតិវាផ្អែមអញ្ចឹងអឺទុំឆ្ងាញ់ឆ្ងាញ់មែនបងប្អូនទាំងគ្នាដូច្នេះសម្រាប់បងប្អូនដែលគាត់ត្រូវការស្វាយទឹកឃ្មុំយកទៅពិសាឬក៏ទិញយកទៅលក់តអាចមកទិញបាននៅហាងចការខ្មែរផ្លែឈើខ្មែរទាំង4សាខាទាំងនៅទូតពងជ្រួយចវាក៏ដូចជាសាខា598និងសាខាសូឡាហើយមួយវិញទៀតគាត់ក៏មានសេវាកម្មផ្ញើជូន25ខេត្តក្រុងផងដែរគ្រាន់តែបងប្អូនឆាតមកកាន់ page ចការខ្មែរផ្លែឈើខ្មែរនោះនឹងបងប្អូនទាំងអស់គ្នានឹងទទួលបានផ្លែឈើខ្មែរធានាតម្លៃសមរម្យនិងរសជាតិឈ្ងុយឆ្ងាញ់អរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយ។